Pero, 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 sin, sin, pero, sin, pero, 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 sin. បាទសួស្តីបងប្អូនបាទមួយគ្រឿងនេះគឺពិសេសមែនតើបាទមកជាមួយ7កាងហើយ7កាងនេះបងប្អូនចង់ដាក់អំពូលសក៏បានសិនវាគឺអំពូលពណ៌ពណ៌លឿងបាទតែបងប្អូនចង់លេងជាមួយពណ៌ LED ក៏បានដែរអញ្ចឹងអាស្រ័យបងប្អូនហើយអានេះបើសិនជាករណីថាឡាននេះគឺមក option គាត់មានជាមួយ7កាងបងប្អូនចង់ដាក់7កាងក៏អត់កើតដែរបាទនិយាយទៅតតែ option មកពីប្រទេសជប៉ុនមាន7កាងបាទបងប្អូនអាចលេងជាមួយនឹងអំពូលបាន អញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ពណ៌ខ្មៅបាទជាពិសេសអ្នកដែលស្រឡាញ់ពណ៌ខ្មៅដោយសារមួយរយៈនេះគឺយើងចេញច្រើនគ្រឿងមែនតើពណ៌ខ្មៅបាទអញ្ចឹងឥឡូវយើងមានមួយគ្រឿងទៀតសម្រាប់បងប្អូនមកមើលបាទនិយាយទៅឡាននេះស្អាតខ្លាំងមែនតើបងប្អូនអាចមើលបាន2014បងប្អូននិយាយទៅ2014 2015គឺបាទវាក្នុងជំនាន់តែមួយទេគ្រាន់តែតម្លៃ2015វាអាចនឹងរៀងថ្លៃជាង2014បន្តិចប៉ុន្តែមួយជារួមគឺបាទម៉ាស៊ីន រូបរាងគឺដូចគ្នាតែម្ដងអញ្ចឹងបងប្អូនមិនបាច់បារម្ភតាំងឆ្នាំខ្ពស់ឆ្នាំទាបអីទេអញ្ចឹង2014គឺវានៅក្នុងឆ្នាំខ្ពស់ស្រាប់ហើយអញ្ចឹងសម្រាប់មួយគ្រឿងនេះគឺបាទ2014ប្រភេទសោចាក់ហើយការរៀបចំវិញគឺស្តង់ដារដូចគ្នាបងប្អូននិយាយទៅតម្លៃគឺធូរជាង015បាទតែយើងចេញពីគ្រឿងចុងក្រោយហ្នឹងអញ្ចឹងឥឡូវខ្ញុំមានមួយគ្រឿងសម្រាប់បងប្អូនក្នុងការជ្រើសរើស OK ឥឡូវអញ្ជើញមកមើលខាងក្នុងបន្តិចថាមួយគ្រឿងនេះយើងរៀបចំបានអីខ្លះបាទខាងក្នុង អានេះគ្រាន់ជាការរៀបចំបឋមទេគឺយើងជាទូទៅគឺយើងរៀបចំមានកម្រាលជើងមានមី Android បិទ UV ខាងក្នុងគឺជាស្តង់ដាររបស់យើងឯងតែបើសិនជាបងប្អូនថាប៉ុណ្ណឹងអត់គ្រប់គ្រាន់ទេខ្ញុំចង់រៀបចំបន្ថែម OK អាចរៀបចំបានបន្ថែមទៀតដូចជាយ៉ាន់ដូចជាអីហ្នឹងគឺបងប្អូនអាចមកជជែកគ្នាបានបាទជាមួយតម្លៃពិសេសបងប្អូនតែ10000តិចតួចទេនិយាយទៅអត់ថ្លៃទេបងប្អូនអាចយកទៅប្រើប្រាស់កាន់ឆ្នាំបានបាទ5ឆ្នាំឡើងគឺធានាថាអត់ទៅណាទេបងប្អូនប្រភេទឡានជប៉ុនស៊ីនពីជប៉ុនតែម្ដងគឺប្រើមួយដឹងមួយប្រភេទតែឡានដែលយើងនាំចូលគឺយើងកែជង្គត់ពីជប៉ុនអញ្ចឹងបងប្អូនបាទស្តង់ដារនៃការរៀបចំកែពីជប៉ុនគឺបាទយើងធានាជូនដល់បងប្អូនតែម្ដងហើយមានការធានាពីការ៉ាស់យើង3រយៈពេល3ខែទៀតអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍តែគ្រឿងនេះតម្លៃបាទនិយាយតម្លៃចែកជូនបងប្អូនតែម្ដងអាចតាក់ទងមកកាន់ Top Auto ហើយបើសិនជាបងប្អូនចាប់អារម្មណ៍ចង់អឺ ទិញលុយសុទ្ធក៏បានបង់រលក៏បានដែរនិយាយទៅលក្ខខណ្ឌងាយងាយបងប្អូនឲ្យតែបងប្អូនមាន CVC ល្អអាចដាក់សិក្សាបានអញ្ចឹងតែបងប្អូនដែលមានតាអារម្មណ៍តាក់ទងមកលើនេះបាទសូមអរគុណ។